បាទសូមស្វាគមន៍មកកាន់ Channel គូចន្ទ្រាបាទនៅថ្ងៃនេះលោកគ្រូចង់ចែករំលែកតកតងនឹងលំហាត់គីមីមួយបាទមុននឹងឈានដល់ការចែករំលែកលំហាត់គីមីនេះលោកគ្រូក៏សូមរំលឹកថាកូនមានពេលតែ42ថ្ងៃទៀតទេនឹងដល់ថ្ងៃបាក់ឌុបហើយប្រឡងនៅថ្ងៃទី10សីហា2026ចាំសម្រាប់ថ្នាក់វិទ្យាសាស្ត្របាទអញ្ចឹងគឺលោកគ្រូមានគោលលំហាត់មួយជាការពង្រឹងពុទ្ធិដល់កូនទាំងអស់គ្នាបាទជាពិសេសគឺការអឺរកតម្លៃ pH យើងសំដៅទៅលើប្រភេទ D acid ខ្លាំងឬក៏ D បាសខ្លាំងប៉ុន្តែថ្ងៃនេះលោកគ្រូចែករំលែកអំពី D acid ខ្លាំងបាទអញ្ចឹង D acid ខ្លាំងគឺមានតែនៅក្នុងនេះយើងផ្ដោតទៅលើមេរៀនacid sulfuric ណាបាទ acid sulfuric គឺជា D acid មួយខ្លាំងហើយតម្លៃកំហាប់គេឲ្យយើងហើយ5គុណ10ស្មើ13មកក្នុង1លីត្រអញ្ចឹងគេឲ្យយើងរកតម្លៃ pH នៃ acid នេះមានន័យថាយើងគណនាតម្លៃវាថាតើវាមានតម្លៃប្រមាណណាអញ្ចឹងកុំឲ្យខាតពេលលោកគ្រូចង់រំលឹកបន្តិចតកតងទៅនឹង pH pH របស់អាស៊ីតគឺស្មើនឹងដកលោហៈ3បូកបាទនេះគឺបើអាស៊ីតណាគាត់ណាប៉ុន្តែបើសិនជាយើងរកតាមអូហាដក pH គឺស្មើនឹង14បូកលោកំហាប់អូហាដកបាទអញ្ចឹងបើយើងមានអាស៊ីតយើងរកជាអាស៊ីតទៅនៅ pH ខាងលើទៅយើងមានតែ53បូកយើងរកឃើញហើយចឹងដើម្បីដោះកូនលំហាត់នេះគឺទី1កូនទៅសេសមីការសិនបាទណាសមីការចឹងកូនឥឡូវកូនដាក់ថារោនេះសិនមករោ pH នៃសិលសុង H2SO4 ចាប់ណាតមកគឺកូនសរសេរសមីការគឺកូនសរសេរមក H2SO4 ដោយសារវាទៅជា D អាស៊ីតខ្លាំងគឺយើងដាក់ទឹកមកវាបំបែកក្នុងទឹកអាស៊ីតមាននីតិបោះបង់ប្រូតុងណាអញ្ចឹងយើងបោះទៅឲ្យទឹកទៅដោយសារវា D អញ្ចឹងយើងបោះទាំងពីរប្រូតុងនេះប្រូតុងឡើយនេះគឺបោះទាំងពីរណាករណីយើងរកpH បាទអញ្ចឹងយើងបោះមកបាន SO4 ពីរដកអេគុយបូកឲ្យH3បូកអញ្ចឹងវាបោះទាំងពីរមានន័យថាយើងបាន2ដងH3បូកអញ្ចឹងកាលណាវាបោះទាំងពីរវាបាន2ដងH3បូកអញ្ចឹងយើងទៅថែមទឹក2ទៀតនេះកន្លែងហ្នឹងណាបាទអញ្ចឹងក៏នេះសាកមើលសម័យទៅលើកន្លែងនេះបាទអានេះគឺតកតងទៅនឹងអាឌីអាស៊ីតស៊ូប្រិកអញ្ចឹងមានថាវាមានប្រូតុង2វាបង្កើតបាន2ដងនៃអ៊ីយ៉ុងអ៊ីដ្រូញូមនេះណាអញ្ចឹងបើសិនតែគាត់នឹងចង់រកវាយើងគាត់នឹងធ្វើម៉េចរកអា H3 បូកនេះឲ្យឃើញបើមិនអញ្ចឹងទេយើងរក pH ឃើញទេអញ្ចឹងយើងរកនេះឲ្យឃើញអញ្ចឹងតម្លៃដែលយើងមាននេះគាត់នឹងដឹងទេតម្លៃដែលយើងមាននេះបាទគឺជានេះបាទកំហាប់ជា CA បាទជា CA ណារបស់ acid sulfuric នេះជាកំហាប់បមួយនេះណាប៉ុន្តែគោលដៅយើងគឺចង់បាន H3 បូកដែលយើងហៅថាយ៉ុងអ៊ីទីញ៉ូមណាចង់បានអាហ្នឹងអញ្ចឹងគឺកូនទៅដាក់ថាតាមសមីការមកបាទតាមសមីការអញ្ចឹងកូនទៅសេបានថាម៉ូលនេះបើយើងគិតឥឡូវយើងផ្ទៀងទឹកម៉ូលតាមសមីការបាទម៉ូលហ្នឹងម៉ូលនេះស្មើនឹង2ដងនៃម៉ូលនេះអញ្ចឹងគាត់នឹងសេបានថាម៉ូល H3 បូកបាទស្មើនឹងបាទ2ដងនៃម៉ូលរបស់ H2SO4 នេះអានេះមានន័យថាវាបើយើងនិយាយទៅវាជា D អាស៊ីតខ្លាំងកូនណាបាទ D អាស៊ីតខ្លាំងណាយើងទាញបានបែបនេះណាបាទ D អាស៊ីតខ្លាំងD អាស៊ីតខ្លាំងទាញបានបែបនេះអញ្ចឹងបើយើងមាន
អឺមានម៉ូលយើងកូនឯងពាក្យកំហាប់បានហើយហា3បូកស្មើនឹង2ដងនៃកំហាប់អាស៊ីតសូប្រិកដែលយើងមានណាចឹងឬក៏សភៅខ្លះឃើញគេទៅសេគាត់ឯងគាត់ឯងកុំថាគេខុសអញ្ចឹងយើងអាចស្មើនឹង2ដង CA ណា2ដង CA អញ្ចឹងដោយ CA គាត់ឯងមានហើយ CA យើងមានហើយគឺស្មើនឹង5គុណនឹង10សេគុណដក3ម៉ូលក្នុង1លីត្រអញ្ចឹងយើងអាចសេបានថាយើងបានយើងបាន53បូកស្មើនឹង2គុណឲ្យ5គុណនឹង10ស្វ័យគុណដក3ម៉ូលក្នុង1លីត្រអញ្ចឹងគឺកូនអាចសេថា10គុណនឹង10សេគុណដក3ចឹងឬក៏យើងអាចទៅសេបានថា1គុណនឹង10សេគុណដក2បាទຂະຫນາດគិតជានេះឃើញទេពេលអញ្ចឹងក៏នឹងអាចរក pH បានហើយអញ្ចឹងតាមរូបមន្ត pH អញ្ចឹងតាមរូបមន្ត pH បាទតាមរូបមន្ត pH បាទ pH ស្មើអីនេះ pH ស្មើនឹងដកឡូកំហាប់53បូកគុណដាក់53បូកលេខនេះមក53បូកចឹងកំហាប់53បូកកូនឯងរកឃើញហើយណាកំហាប់53បូកនេះគឺកូនឯងរកឃើញហើយនេះអញ្ចឹងកូនឯងដាក់មកវាស្មើទៀតទៅបាទស្មើតទៀតទៅស្មើនឹងដកឡូ1គុណនឹង10ស្អីគុណដក2បាទអញ្ចឹងយើងអាចទៅសេទៅបន្តទៀតអញ្ចឹងអាចសេបានថាឡូផលគុណវាចេញឡូផលបូកអញ្ចឹងយើងបានបូកឡូកូដ10នៃ1ហើយនឹងឡូកូដ10នៃ10សគុណដក2អូខេតបមកគឺយើងអាចទៅសេបានតទៀតហើយដោយសារតែឡូ1វាឡូកូដ10នៃ1វា0អញ្ចឹងដក2រុញចុះមកបានបូក2ទៅគុណនឹងដកអញ្ចឹងយើងបានតម្លៃ pH របស់យើងគឺស្មើនឹង2បាទនេះគឺជាតម្លៃ pH របស់យើងគឺស្មើនឹង2បាទអញ្ចឹងតកតងនឹងការរកគឺកូនមានការប្រយ័ត្នប្រយែងជាងមុនណាធ្វើម៉េចប្រយ័ត្នជាងមុនឲ្យច្រើនហេតុអីដោយសារតែករណី D acid នេះសិស្សច្រឡំច្រើនមិនថា D acid មិនថា D បាសទេសិស្សច្រឡំណាចឹងក៏នឹងមើលសមីការទី1ជាដាក់ផាវាណានេះផាវាអ៊ីគុយហើយព្រួញកាលណាវាខ្លាំងអញ្ចឹងយើងប្រើតែព្រួញទៅទេបាទណាព្រួញទៅហើយម៉ូលនេះយើងទាញតាមសមីការឃើញម៉ូលហ្នឹងម៉ូលដែលយើងទៅញោមស្មើនឹង2ដងនៃម៉ូលអាស៊ីតបើវាម៉ូណូវិញម៉ូលនេះស្មើគ្នានឹងម៉ូណូដូចគ្នានេះវាណាអញ្ចឹងយើងមិនបាច់ដាក់លេខ2ទេអញ្ចឹងលើនេះបានគូបញ្ជាក់ថាវាជាបាទវាជា D បាទណានេះវាគឺជា D អាស៊ីតខ្លាំងចឹងបើវាជា D អាស៊ីតខ្លាំងគឺយើងមានការប្រយ័ត្នបានយើងត្រូវដាក់ថាអឺកំហាប់53បូកនេះស្មើនឹង2ដង CA ឬក៏2ដងអាស៊ីតស៊ូព្រិកហ្នឹងណាចឹងបានយើងដាក់ដោយមកនេះដោយយើងមានឃើញទេយើងអាចដោះបានហើយបាទនេះគឺលោកគ្រូចង់ចែករំលែកតែប៉ុណ្្នឹងទេបើសិនជាគុណមានចំណុចខាតឬក៏អត់សូវយល់បាទអញ្ចឹងគុណ
អាចសួរថែមទៀតបានណាបាទលោកគ្រូមានតែប៉ុណ្ណឹងបាយបាយទាំងអស់គ្នា